បងឲ្យមាន ADV ហ៎ ADV ស៊ីនមានទេបង ណែ ADV ជប៉ុនមកបង ស៊ីនហ្មង អូអែមអូននេះជប៉ុនស៊ីនណា ចូល ធ្លាប់តែឃើញ AGV XDV ឥឡូវថត ADV ស៊ីនមកឲ្យបងប្អូនមើលម្ដង អាស៊ីនស្អាតរបស់គេហ៎បង តាស៊ីនរៀងថ្លៃទៀតណាអូន អាយ៉ា បាទអានេះជប៉ុនពណ៌ស៊ីម៉ង់ ថ្លៃមែនបង កប់សេរីហ្មងអូនបាទអានេះតម្លៃប្រាប់5000ជាង 5000អូ បាទ ថ្លៃហ៎ បាទដល់នេះរកជប៉ុនអញ្ចឹងអានេះ023កម្លាំងវា160 កម្លាំង160 បាទនេះ បងហ៎ មើលអូនមើលមកជុំกระดาษពុនណាខ្ចីណាទឹកថ្នាំស៊ីនណានេះកម្លាំងវា160តែមខុសហ៎បាទថ្មីกระดาษពុនស្អាតណាស់ណាអូននេះម៉ូតូជប៉ុននេះទិញមកនេះកាងគេមានស្រាប់មានភ្លើងសំភ្លៅណានេះកុងតាក់ភ្លើងសំភ្លៅនេះមានភ្លើងកម្ដៅដៃព្រោះនេះនៅជប៉ុនមានភ្លើងកម្ដៅដៃណា លោ បាទនៅប្រទេសគេធ្លាក់ព្រិលត្រជាក់អស់ ចា ខ្មែរមានព្រិលខ្មែរមានអាភ្លៀង ភ្លៀង ភ្លៀងល្ងាចចុចភ្លើងកម្ដៅដៃបាននេះ OK ងួយស្អាតណាស់អូនអើយនេះពណ៌ស៊ីម៉ងហ្នឹងបាទតោះអានេះបងអូនទិញឥឡូវបងលក់ជូនអឺបងប្អូន5600 5600ដាច់ហ្មងហ៎បង បងប្អូនមើលវីដេអូនេះគ្រាន់តែ follow share ចុះឲ្យ100 ចុះ100 សល់5500 ចា ណែ ចុះ យើង ពណ៌ក្រហម យើងពណ៌ក្រហមនេះម៉ូតូខ្មែរយើងមាន logo NCX ទេ អានេះតម្លៃប៉ុន្មានបង តែនេះ025អានេះតម្លៃ5000ស្ដើងឯង OK 5300ចុះ100សល់5200 ចា បាទបើនេះធូរជាងគេអានេះតែ4000ស្ដើងឯង022 23ពណ៌ខ្មៅមកទឹកដាក់លេខ អានេះជប៉ុនទេបង អានេះជប៉ុនដែរ អូ នេះឲ្យបងប្អូនមើលមកជុំឲ្យស្អាតណាស់ណា ចា តែនេះកម្លាំង150ណា 150 បាទទាំងបងប្អូនចាប់អារម្មណ៍ទៅលើ ADV បាទអានេះស៊ីនណាបាទ ស៊ីនបង បងប្អូនអាចមកមើលបានចង់ទិញចង់វាយដូរបងរំលោះបានយើងមាន promotion ថែមបានដល់បងនិងផ្លាកលេខភ្នំពេញបាទសម្រាប់តាក់ទងការរំលោះបងចាំខែចាប់ពី100ស្ដើងឡើងទៅណាការបងណា ចា តែបងប្អូនចង់បាន ADV ស៊ីនអាចមើលបានហាងរត់ចន្ទហីសាខាយើងគឺនៅចំចៅសូមអ អូ រគុណ ខេបង